សូមជម្រាបសួរអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដាននៅរាល់ទាំងវីដេអូរបស់ខ្ញុំដូចថ្ងៃនេះខ្ញុំនឹងបន្តនៅការអនុវត្ត អញ្ចឹងនៅថ្ងៃនេះដែលយើងបានអនុវត្តដល់ត្រឹមនាំបឺ3ឥឡូវនេះយើងចូលដល់នាំបឺ4លេខ4ហើយនិងលេខ5មានពីរលំហាត់ទៀតក្នុងការដែលយើងអនុវត្តជាមួយនឹងគ្នាអញ្ចឹងយើងនឹងអនុវត្តជាមួយនឹងគ្នាសូមមើលមកកាន់រូបភាពនៅលើអេក្រង់នេះហើយសូមអនុវត្តទៅទាំងអស់គ្នាអញ្ចឹងនៅក្នុងលេខ4យើងមានបន្ទាត់ អរគុណច្រើនសម្រាប់ការតាមដានទស្សនាខ្ញុំជឿថាអ្នកទាំងគ្នាប្រកបជាអាចធ្វើបានហើយសូមអនុវត្តយ៉ាងដូចនេះជារៀងរាល់ថ្ងៃចាប់តាំងពីលេខ1លេខ2លេខ3លេខ4ដល់លេខ5ដែលជាលំហាត់ដែលយើងបានអនុវត្តជាមួយនឹងគ្នានេះ
ដើម្បីជួយវឹកដៃអ្នកទាំងអស់គ្នាឲ្យលេងហ្គីតាកាន់តែល្អសូមអរគុណសម្រាប់ការតាមដានទស្សនាសូមចុច Subscribe ហើយក៏សូមចុចនៅ Like ក៏ដូចជា Comment នៅលើវីដេអូនេះហើយក៏សូមអភ័យទោសផងដែរបើសិនជាមានបញ្ហាឬទាំងការបង្រៀនទៅមានការខុសឆ្គងត្រង់កន្លែងណានោះសូមអធិស្ឋានហើយក៏ជួយ Comment ដើម្បីកែតម្រូវទាំងអស់គ្នាអរគុណច្រើនសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត